មានសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី20ខែឧសភាឆ្នាំ2026បើទោះបីជាបើកក្បាលមកមានធ្លាក់រហូតដល់$545នៅក្នុងបញ្ជីប៉ុន្តែរឿងវិជ្ជមានជាច្រើនកំពុងកើតចំពោះការទុះទាយនៃតម្លៃមាសបើយើងមើលកលេចមើលទៅលើធនាគារកណ្ដាលជុំវិញពិភពលោកនៅក្នុងត្រីមាសទី1ហ្នឹងគឺទិញមានរហូតដល់ទៅ244តោនបើគិតលេងគឺក្នុងមួយខែទិញរហូតដល់ទៅ81តោននៅក្នុងមួយខែឬក៏អំពីការព្យាករណ៍ឆ្ងាយការព្យាករណ៍គេរំពឹងថាមាសអាចត្រឹមតែ50តោននៅក្នុងមួយខែដែលនឹងធ្វើឲ្យតម្លៃមាសកាន់តែបុកឡើងខ្ពស់ទៅលើទៀតហើយក្រោយមកយើងឃើញ Goldman Sachs គេព្យាករណ៍ថាមាសអាចទិញនៅក្នុងរង្វង់60តោននៅក្នុងមួយខែតែទិន្នន័យជាក់ស្ដែងគឺ80តោន81តោននៅក្នុងមួយខែសម្រាប់ត្រីមាសទី1ប្រសិនបើសញ្ញាបែបនេះនៅតែបន្តការឡើងទៅទៀតណាយើងនឹងឃើញការផ្លាស់ប្ដូរនៃតម្លៃមាសនៅថ្ងៃអនាគតកាន់តែខ្ពស់ហើយបន្តិចទៀតយើងនឹងជជែកគ្នាអំពីការផលិតមាសនិងការរុករកមាសហើយនឹងតម្រូវការមាសនៅក្នុងពេលបច្ចុប្បន្នបើធៀបនៅក្នុងពេលបច្ចុប្បន្នមាសគ្រប់គ្រងលើតម្រូវការទេហើយតម្រូវការមាសថ្ងៃអនាគតមាននឹងបែបណានៅក្នុងសប្តាហ៍នេះក៏មានព័ត៌មានមួយទៀតដែរទាក់ទងជាមួយនឹង Kevin Voss លោក Donald Trump ហៅគាត់ថា My Boys ដែលមានសំណួរចោទច្រើនពីលើគាត់តែគាត់នឹងកាត់បន្ថយអត្រាការប្រាក់ឬក៏តម្លាអត្រាការប្រាក់តាមលោក Donald Trumpសម្រាប់ខ្ញុំនៅក្នុងសប្តាហ៍នេះ Kevin Voss ព័ត៌មានទាក់ទងជាមួយនឹងគាត់ការឡើងស្បត់ការណៃនៅក្នុងថ្ងៃសុក្រនេះមិនមានផលល្អណាមួយដល់ទីផ្សារទេវាអាចក៏ជារឿងដែលគេកំពុងតែចាប់អារម្មណ៍ដែរទៅលើកិច្ចការរបស់គាត់ដែលកំពុងធ្វើប៉ុន្តែយើងអាចនិយាយបានថាមិនមានរឿងល្អទេរឿងដែលកំពុងតែឃើញហើយកំពុងតែចែកចាយយ៉ាងច្រើនណាគឺតាក់ទងជាមួយនឹងការលក់បានបំណុលចេញក្នុងនោះក៏គេមានការប្រៀបធៀបជាមួយនឹងបានបំណុលរបស់ប្រទេសជប៉ុនដែរបានបំណុលនេះគឺជារឿងសំខាន់ខ្លាំងមែនទែនហើយការលក់បានបំណុលចេញនេះវាមានពីររឿងទី1ការលក់ចេញបានបំណុលតាមរយៈរដ្ឋាភិបាលទី2គឺការលក់បានបំណុលចេញតាមរយៈអ្នកវិនិយោគនៅក្នុងស្រុករបស់សហរដ្ឋអាមេរិកបានបំណុលគឺមានសម្រាប់សហរដ្ឋអាមេរិកគឺ65%ឬក៏70%កាន់កាប់ដោយក្រុមហ៊ុនឬក៏ដោយអ្នកវិនិយោគដែលជាជនជាតិសហរដ្ឋអាមេរិកនៅក្នុងសហរដ្ឋអាមេរិក30%ឬក៏35%កាន់កាប់ដោយបរទេសដោយពលរដ្ឋបរទេសអ្នកវិនិយោគបរទេសរួមជាមួយនឹងរដ្ឋាភិបាលបរទេសផ្សេងផងដែរបច្ចុប្បន្ននេះបានបំណុលរបស់សហរដ្ឋអាមេរិកកំពុងតែប្រឈមមុខជាមួយនឹងការលក់ចេញយ៉ាងច្រើនជាមួយនឹងការប្រមូលយកថវិកាយកមកប្រើប្រាស់វិញបន្ទាប់ពីពលរដ្ឋសហរដ្ឋអាមេរិកកំពុងតែជួបនៅវិបត្តិតែជាមួយនឹងកង្វះខាតថវិកាក្នុងការដោះស្រាយនៅបញ្ហាដែលកំពុងតែកើតឡើងចំពោះមុខតែជាមួយនឹងឥណទានដែលមិនទាន់បានសងមកវិញក៏កំពុងតែកើតឡើងខ្លាំងដែរប៉ុន្តែរឿងដែលយើងជជែកនេះគឺការលក់ចេញឬការសម្រុកលក់ចេញបានបំណុលរបស់សហរដ្ឋអាមេរិកនោះឯងកាលណាបើសិនជាមានការលក់ចេញខ្លាំងពេកទៅយើងនឹងឃើញទិន្នផលបានបំណុលរបស់សហរដ្ឋអាមេរិកកើនឡើងកាន់តែខ្ពស់ណាបច្ចុប្បន្ននេះយើងឃើញ30ឆ្នាំ5.1% ហើយកំពុងតែឡើងឆ្ពោះទៅ 5.2% ហើយតែទៅជាមួយនឹង10ឆ្នាំនោះកំពុងតែឡើងរហូតដល់ទៅ 4.6% គឺជាចំណុចស្លាប់រស់ដែលនឹងទាញសេដ្ឋកិច្ចនិងផលលំបាករបស់សហរដ្ឋអាមេរិកកាន់តែធ្ងន់ធ្ងរទៀតតែទៅជាមួយនឹងប្រាក់ថ្លៃយើងដឹងហើយថាបានបំណុលទាំងអស់នោះគឺជាចំណូលធំរបស់សហរដ្ឋអាមេរិកដើម្បីដោះស្រាយវិបត្តិរបស់ខ្លួនតាមរយៈការលក់បានបំណុលនោះឯងខ្ញុំធ្លាប់បានជំរាបជូនបងប្អូនស៊ីជម្រៅអញ្ចឹងអ្នកដែលចង់ដឹងច្រើនអាចស្ដាប់នៅក្នុង channel ឬក៏វីដេអូចាស់បន្ថែមទៀតយើងមើលមួយទៀតតើទៅជាមួយនឹងបានបំណុលរបស់ប្រទេសចិនដែលកំពុងតែកាន់ហ្នឹងក៏ជារឿងរសើបដែរព្រោះបច្ចុប្បន្នអ្នកដែលកាន់កាប់បានបំណុលធំពីររបស់សហរដ្ឋអាមេរិកហ្នឹងគឺជប៉ុននិងចិនពីរអ្នកហ្នឹងកំពុងតែលក់ចេញដូចគ្នាដែរដើម្បីយកទៅដោះស្រាយនៅបញ្ហារបស់ខ្លួនចិននៅក្នុងពេលបច្ចុប្បន្ននេះបើគិតត្រឹមខែកុម្ភៈឆ្នាំ2026បានបំណុលដែលចិនបានកាន់កាប់នោះធ្លាក់មកត្រឹមតែ693.3 billion តែប៉ុណ្ណោះវាធ្លាក់ពី1.31 trillion អញ្ចឹងតួលេខនេះធ្លាក់មែនតិចធ្លាក់ចង់ពាក់កណ្ដាលទៅហើយនៃបានបំណុលដែលចិនបានលក់សម្រាប់ជិះឲ្យផុតពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកហើយថ្ងៃនេះផងដែរក៏មានការជជែកគ្នាវែកញែកគ្នាខ្លាំងដែរតែទៅជាមួយនឹងតម្លៃប្រេងនៃទីផ្សារអន្តរជាតិដែលកំពុងតែធ្វើឲ្យប្រទេសមួយចំនួនមានបញ្ហាហើយជួបវិបត្តិហើយពលរដ្ឋមួយចំនួនក៏មានវិបត្តិដូចគ្នាដែរប្រេង WTI ការឡើងនៅក្នុងរង្វង់$104នៅក្នុង1បារ៉ែលប្រេង Brent គឺឡើងរហូតដល់ទៅ$111នៅក្នុង1បារ៉ែលបើសិនមកខ្ញុំទាញឡានទៅចាក់សាំងវាឃើញតែ5200ទេចាប់ទៅដល់ពេលល្ងាចថាខ្ជិលចាក់ពេលព្រឹកវាក្តៅទៅដល់ពេលល្ងាចគឺ5400បើយើងគិតទៅតិចមិនតិចទេព្រោះយើងចាក់យកពេញគឺរូបភាពផ្សេងអញ្ចឹងតម្លៃទំនិញនៅក្នុងទីផ្សាររបស់ប្រទេសកម្ពុជានិងរបស់ពិភពលោកកែប្រែខ្លាំងណាដោយដែលធ្លាប់បានជំរាបជូនបងប្អូនថា
តម្លៃតំណែងនៅក្នុងបណ្ដាប្រទេសមួយចំនួនដែលពឹងផ្អែកទៅលើការផលិតអាចកើនឡើងពី 45% ទៅ 65%ប្រទេសមួយចំនួនអាចកើនឡើងនៅក្នុងចន្លោះ 15% ទៅ 35% ហើយយើងបានឃើញមុខតំណែងមួយចំនួនដកស្បៀងអាហារចេញណាប្រទេសកម្ពុជាគឺបានឡើងខ្លាំងបឋមយកមកប្រើប្រាស់នៅក្នុងវិស័យអាជីវកម្មនោះគឺកើនឡើងដល់ 25% ណាហើយស្កុតហ្នឹងក៏កើនឡើងដល់ទៅ 25% ដែរហើយតំណែងមួយចំនួនគឺកើនឡើងពាក់កណ្ដាលតែម្ដងអាហ្នឹងគឺជារឿងដែលយើងអាចមើលឃើញបានថាវាកំពុងតែកើតដោយប្រើប្រាស់ណែករបស់យើងកំពុងតែមើលហ្នឹងអញ្ចឹងអាបញ្ហានេះវានឹងធ្វើឲ្យប្រឈមមុខជាមួយនឹងការឆ្លើយតបរបស់អ្នកប្រើប្រាស់ជាសកលរបស់ពិភពលោកគឺការធ្លាក់ចុះនៃការចាយវាយហើយក៏វាជាការធ្លាក់ចុះនៃ GDP របស់ពិភពលោកផងដែរតោះយើងចូលតម្លៃមាសតែពិតមែនតើព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនក្នុងថ្ងៃមួយថ្ងៃមិនមែនតែមួយព័ត៌មានណា5ព័ត៌មានទៅបាច់ចូលគ្នាដែលគេយកមកធ្វើផ្សេងគ្នាអញ្ចឹងណាដើម្បីងាយស្រួលឬក៏បញ្យល់មានប្រិមិត្តមួយគាត់និយាយថាគាត់ធុញជាមួយនឹង YouTube ដែរវាចេះតែលោតពាណិជ្ជកម្មណាតែទោះបីជា YouTube មិនសហការជាមួយនឹងវីដេអូហ្នឹងក៏ YouTube ដាក់ពាណិជ្ជកម្មខ្លួនឯងដែរអញ្ចឹងណាបើសិនបើយើងមានអារម្មណ៍ថាយើងទៅតយើងអាចប្រើ YouTube Premium ទៅទេYouTube Premium ដើម្បីកាត់បន្ថយពាណិជ្ជកម្មហ្នឹងទៅយើងតាមពិតយើងមែនតើយើងសំណាងណាដែលបានស្ដាប់វីដេអូមួយចំនួនដោយ free តើនៅមើលពាណិជ្ជកម្មប្រសិនបើខ្ញុំវិញពេលខ្លះខ្ញុំទិញព័ត៌មាន subscribe ព័ត៌មានគេប្រចាំខែតែឥឡូវខ្ញុំកាត់បន្ថយអស់អញ្ចឹងណាដើម្បីមើលខ្លួនឯងទេដល់មកក៏បែកគំនិតយកព័ត៌មានហ្នឹងមកចែកចាយសម្រាប់បងប្អូនយ៉ាងទៅព័ត៌មានសំខាន់ៗត្រូវបានលក់ហើយមិនត្រូវបានចែកចាយ free នោះទេសូម្បីតែ website ព័ត៌មានដែលយើងដែលទៅតែរិះគន់ប្រទេសកម្ពុជាហ្នឹងក៏យើងទៅបង់ subscriber របស់គេផងដែរកាលពីមុនដើម្បីកាត់បន្ថយការចំណាយក្នុងការមើលព័ត៌មានទៅលៀងឡានឲ្យសង្វាតមើលព័ត៌មានកសែតទៅទិញព្រោះយើងទិញរាល់ថ្ងៃច្រើនក៏យើងទៅតែវាមានច្រើនកសែតហ្នឹងពេលខ្លះទៅលៀងឡានសង្វាតព័ត៌មានតាមកសែតផ្សេងទៀតដែលយើងមិនបានទិញតោះឥឡូវយើងចូលទៅដល់រឿងនេះវិញចូលទៅដល់រឿងតម្លៃមាសយើងវិញមាននៅក្នុងពេលបច្ចុប្បន្នទៅនៅក្នុងតម្លៃ$545នៅក្នុងមួយជី$545នៅក្នុងមួយជីតែពិតមែនតើទៅវាមិនមែនជាតម្លៃតែធ្លាក់នោះទេហើយមនុស្សម្នាក់កំពុងតែខ្វះខាតហើយដោយសារតែធម្មពលកើនឡើងថានៅក្នុងតម្លៃតម្លឹងគឺ$5,455.87 សេននៅក្នុងមួយតម្លឹង$5,457.87 សេននៅក្នុងមួយតម្លឹងអោនគឺ$4,489.40 សេននៅក្នុងមួយអោន$4,489.40 សេននៅក្នុងមួយអោនក្រាមគឺ$144.34 សេននៅក្នុងមួយក្រាម$144.34 សេននៅក្នុងមួយក្រាមគីឡូគឺ$144,339.77 សេននៅក្នុង1គីឡូ$144,339.77 សេននៅក្នុង1គីឡូនេះគឺជាហាងចេញមាសដែលកំពុងតែកកើតនៅក្នុងថ្ងៃនេះតែទៅជាមួយនឹង support តម្លៃទាបរបស់វាបើសិនមាសថ្ងៃនេះរុញទៅប៉ះនៅត្រឹមតែតម្លៃ$4,480ទេយើងនឹងឃើញវានឹងបន្តទៅតម្លៃ$4,450នៅក្នុងមួយអោនហើយបើប៉ះនៅក្នុងតំបន់ហ្នឹងហើយវាឡើងវិញទៅត្រៀមធ្លាក់ទៅគឺ$4,400 និង$4,376នៅក្នុងមួយអោនហើយខ្ញុំគិតថាមាសនឹងឡើងមកវិញព្រោះផលវិជ្ជមាននៃមាសច្រើនណាស់ហើយអ្នកចាំទិញណាមិនមែនជាលុយធំនៅក្នុងពេលបច្ចុប្បន្នលុយធំជាធនីគារគឺទិញរាល់ខែវាអត់មានដែរគិតទេតែតើទៅជាមួយអ្នកដែលគាត់ play នៅក្នុងតម្លៃមាសនៅក្នុងពេលបច្ចុប្បន្នហ្នឹងគាត់នៅយ៉ាងឆ្ងាយតិចណាពីព្រោះចលនានៃមាសរៀងយឺតដោយសារតែការតម្លើងមកជាការតម្លើងផ្សារហ៊ុនទុចទិញរបស់ CME Favourite មួយផងហើយក៏វាតេតើជាមួយនឹងចលនានៃវិបត្តិធនពលផងដែរអញ្ចឹងបើសិនមកមាសថ្ងៃនេះប៉ះនៅក្នុងតម្លៃ$4,510នៅក្នុងមួយអោនវិញវានឹងបន្តទៅតម្លៃ$4,575នៅក្នុងមួយអោននិង$4,590ហើយឆ្ពោះទៅតម្លៃ$4,625វិញនៅក្នុងមួយអោនបើឡើងទៅ$4,625ជាតម្លៃមួយដែលយើងអាចនឹងឃើញថាវាអាចនឹងបំបែកទៅតម្លៃ$4,700ប្រសិនបើវាអាចបំបែកនៅក្នុងតម្លៃ$4,945នៅក្នុងមួយជីសម្រាប់បងប្អូនដែលស្ដាប់ព័ត៌មានហ្នឹងដូចយ៉ាងធុញប៉ុន្តែសម្រាប់អ្នកអង្គុយទាញសារដើម្បីមើល support resistance រឿងផ្សេងណាឥឡូវយើងចូលទៅដល់ព័ត៌មានយើងតាក់ទងជាមួយនឹងរឿងធនាគារបន្តិចសិនណារឿងធនាគារតែទៅជាមួយនឹងធនាគារនៅក្នុងពេលបច្ចុប្បន្ននេះបានទិញមាននៅក្នុងកម្រិតធំនៅក្នុងកម្រិតច្រើនតែម្ដងហើយការផលិតមាសរបស់ពិភពលោកនឹងមានរហូតដល់ទៅ885តោន
តាមរយៈក្រុមហ៊ុនរុករកព្រែករុករកមាសរបស់ពិភពលោកទាំងអស់តែម្ដងនៅក្នុងត្រីមាសទី1ហើយធនាគារនឹងទិញរហូតដល់ទៅ244តោន244តោននេះធនាគារសម្រាប់អ្នកនិយមគឺទិញរហូតដល់250តោន250តោនណាចឹងបើយើងគិតពីអ្នកវិនិយោគនិងអ្នកទិញវិនិយោគនឹងទិញមាសចង់អស់ហើយហ្នឹងហើយសល់ប្រមាណទៀតគឺប្រើប្រាស់នៅវិស័យគ្រឿងអលង្ការ350តោននិងវិស័យបច្ចេកវិទ្យាគឺ40តោនអញ្ចឹងមានថាតម្រូវការនិងការផ្គត់ផ្គង់វាស្មើគ្នាពេលខ្លះក៏ខ្វះខាតដូចគ្នាដែរសូមបញ្ជាក់បងប្អូនថាទិញតាមរយៈធនាគារកណ្ដាលគឺជារឿងគួរឲ្យចាប់អារម្មណ៍គឺ244តោនហើយទិញតាមរយៈអ្នកវិនិយោគតាមរយៈអ្នកដែលសន្សំមាសនេះដែលសន្សំមាសតាមទិញតាម ETF ក្តីទិញតាមមាសដុំក្តីហ្នឹងគឺតែនៅក្នុងតម្លៃ250តោនហ្នឹងក៏ជារឿងធ្ងន់ធ្ងរដែរក៏ជារឿងគួរឲ្យចាប់អារម្មណ៍ដែរមានន័យថាមនុស្សចាប់ផ្ដើមយកចិត្តទុកដាក់ចំពោះតម្លៃមាសកាន់តែច្រើនហើយបើគិតថាអត់ច្រើនក៏មាសមិនឡើងលើក្នុងតម្លៃ500ជាងដែរចុះសួរថាដែរក៏មានធ្លាក់ចុះវានិយាយតាមវាជា correction បន្ទាប់ពីវិបត្តិធម្មពលឬក៏រឿងមួយទៀតបានកាត់ផ្ដាច់លុយរបស់អ្នកទិញមួយចំនួនហើយសេដ្ឋកិច្ចក៏កំពុងកាត់ផ្ដាច់ងាយស្រួលខ្លីបងប្អូនមួយចំនួនដែលបានស្ដាប់ព័ត៌មានហើយយល់ដឹងពីតម្លៃមាសក៏ដឹងថាមាសនឹងបន្តកើនឡើងដែរមួយចំនួនណាក៏អាចវិភាគឃើញបែបនេះច្រើនប៉ុន្តែសួរហេតុអីក៏គាត់អត់ទិញសេដ្ឋកិច្ចរបស់គាត់ធ្លាក់ចុះកាលមុនអាចទិញបានមួយតម្លឹងឥឡូវទិញបាន 5G ចឹងទៅតែគាត់ទិញបាន 1G ឥឡូវទិញបាន5ហ៊ុនចឹងទៅមិនសមតិចទៅកំពុងខ្វល់ពេកហើយបើយើងមើលទៅលើធនាគារណាយើងមើលទៅលើធនាគារតាមប្រទេសប៉ូឡូញនៅក្នុងរយៈពេល3ខែទិញបាន31តោនអូបេគីស្ថានគឺបាន25តោនកាហ្គាស្ថានគឺបាន12តោនចិនទិញបាន7តោនហើយក៏ទិញមកតិចជាងជ័យម៉ាឡេស៊ីទិញបាន5តោនឆែកទិញបាន5តោនហើយឥណ្ឌូនេស៊ីទិញបាន2តោនហើយនឹងបណ្ដាប្រទេសផ្សេងៗទៀតឥណ្ឌានៅបន្តទិញទៀតដែរឥឡូវឥណ្ឌាទៅបិទហើយតែទៅជាមួយនឹងការទិញតាមរយៈពលរដ្ឋដើម្បីកុំឲ្យលុយរបស់ខ្លួនមានបញ្ហាឥឡូវនេះទៅនៅក្នុងវិបត្តិមួយទៀតគឺវិបត្តិលុយនៅក្នុងបណ្ដារដ្ឋប្រមាណទៀតចាប់ផ្ដើមធ្លាក់ហើយបន្ទាប់ពីតម្រូវការនៃការប្រើប្រាស់លុយដុល្លារច្រើនដើម្បីសម្រុកទៅទិញប្រេងនៅក្នុងវិបត្តិធម្មពលវាធ្វើឲ្យរូបិយប័ណ្ណមួយចំនួនបានដាំក្បាលទៅហើយសូម្បីតែលុយរូពីរបស់ប្រទេសឥណ្ឌាដូចគ្នាដែរខ្ញុំថានិយាយព័ត៌មាននឹងបន្ថែមទៀតនៅកណ្ដាលក្បាលវីដេអូតែឥឡូវវាជ្រុលទៅហើយយើងចាំនិយាយក្រោយទៅវីដេអូ 2-3 នាទីក្រោយអញ្ចឹងទៅអញ្ចឹងចំនួនទិញមាសប្រទេសដែលទិញមាសកំពុងតែកើនឡើងគ្រប់បណ្ដារដ្ឋដែលកំពុងតែទិញមាសមិនមែនមកពីពួកគេចង់បានចំណេញពីតម្លៃមាសទេណាវាខុសពីអ្នកវិនិយោគគឺដើម្បីការពារទ្រព្យសម្បត្តិដើម្បីចង់បានចំណេញទាំងខ្ញុំទាំងបងប្អូនឬក៏អ្នកស្ដាប់ផ្សេងៗទៀតដែលមិនបានស្ដាប់ខ្ញុំគាត់ទៅស្ដាប់អ្នកដទៃឬក៏គាត់យល់ដឹងអំពីបញ្ហាទាំងអស់ហ្នឹងដែលបានស្ដាប់អ្នកដទៃផ្សេងទៀតណាអញ្ចឹងបណ្ដារដ្ឋទាំងអស់មិនមែនទិញមាសដើម្បីយកចំណេញទេប៉ុន្តែបណ្ដារដ្ឋទាំងអស់ទិញមាសដើម្បីផ្លាស់ប្ដូរអំពីទុនបម្រុងរបស់ខ្លួនតែបច្ចុប្បន្នគេកំណត់ថា 40% ជាពិសេសបណ្ដារដ្ឋដែលមាននិន្នាការផ្សេងពីសហរដ្ឋអាមេរិក 40% នៃទុនបម្រុងរបស់គេមិនមែន30ទេកាលពីមុន30តែឥឡូវ 40% គឺត្រូវតែជាមាសលេខពឹងពាក់ទៅលើគោលនយោបាយសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកតាមរយៈដុល្លារហើយកាត់បន្ថយការប្រើប្រាស់ប្រព័ន្ធផ្ទេរប្រាក់ទាំងអស់របស់ដុល្លារខ្ញុំចង់ជំរាបបងប្អូនថាពេលខ្លះបងប្អូនអត់យល់ពីប្រព័ន្ធហិរញ្ញវត្ថុឬក៏ប្រព័ន្ធផ្ទេរប្រាក់ហ្នឹងវាមានសារៈសំខាន់បែបណាមែនតើប្រទេសចិនមិនមែនតែធ្វើចំពោះតែបណ្ដារដ្ឋផ្សេងៗទេសូម្បីតែពលរដ្ឋរបស់ខ្លួនជាសហគមន៍ហ្នឹងក៏បានធ្វើរឿងទាំងអស់ហ្នឹងដែរដើម្បីការពារផលប្រយោជន៍របស់គេមករកស៊ីនៅក្នុងស្រុកខ្មែរគេបង្កើតគេនាំយកប្រព័ន្ធផ្ទេរប្រាក់របស់គេណាតែយើងឃើញមានអ្នកជាប់គាំងរហូតដល់លានដុល្លារស្រែកយំណាបន្ទាប់ពី app ទាំងអស់ហ្នឹងត្រូវបានគេរកឃើញថាវាទៅមួយ scam តែយើង និយាយពី app ធម្មតាចុះអញ្ចឹងជនជាតិចិនក៏បានបង្កើតសហគមន៍របស់គាត់ទៅទិញតំណែងគាត់ទិញទីផ្សារខ្មែរយកមកលក់គាត់ទៅទិញតំណែងទាំងអស់ហ្នឹងអាចជាមុខរបរស្នូលជាអ្វីដែលពលរដ្ឋចិនគាត់ចង់បានទាំងគ្រឿងប្រើប្រាស់ឬសូម្បីតែក៏ទិញគឺគ្រឿងពីប្រទេសចិនរបស់គាត់យកមកប្រើប្រាស់ដែរអញ្ចឹងលុយចូលទៅក្នុងប្រទេសចិនរបស់គាត់ដែរហើយសម្រាប់អ្នកទិញរបស់គាត់ជាភ្ញៀវណាជាភ្ញៀវរបស់គាត់ហ្នឹងគឺវេលុយចូលទៅក្នុងប្រព័ន្ធធនាគាររបស់គេមិនមែនមានន័យថាមិនមានន័យថាលុយហ្នឹងមិនបាននៅធ្ងន់នៅក្នុងលុយនៅក្នុងប្រព័ន្ធធនាគាររបស់ខ្មែរដើម្បីធ្វើឲ្យលុយនឹងសម្បូរឲ្យធនាគារហ្នឹងទម្លាក់អត្រាការប្រាក់ហើយហុចលុយខ្ចីហ្នឹងទៅឲ្យពលរដ្ឋខ្មែរខ្ចីនៅក្នុងអត្រាការប្រាក់ទៀតទេគឺយកលុយទៅទុកនៅក្នុងធនាគាររបស់គេដដែលទេនៅក្នុងសហគមន៍ចិនដែលកំពុងរស់នៅណារហូតដល់ទៅពេលមានការបិទយើងឃើញចិនខ្លះយំស្វាចំណុចនេះយំស្វាអាហ្នឹងគឺជាគោលនយោបាយស្នេហាជាតិគោលនយោបាយបង្កើតសហគមន៍
សហគមន៍ហិរញ្ញវត្ថុសហគមន៍សេដ្ឋកិច្ចដើម្បីទ្រទ្រង់សេដ្ឋកិច្ចរបស់ប្រទេសគេគ្របដណ្ដប់នៅក្នុងសេដ្ឋកិច្ចមួយទៀតណាអានោះគឺជារឿងដែលគេធ្វើហើយអញ្ចឹងអារឿងយំស្វារបស់គេក៏ជារឿងរបស់គេដែរអញ្ចឹងការគ្រប់គ្រងតំណែងបរទេសនៅលើទឹកដីរបស់ខ្លួនពេលខ្លះក៏សំបីតែលុយដែលបានចូលនៅក្នុងហៅប៉ៅរបស់គេហ្នឹងក៏បានចូលរួមចំណែកក្នុងការទម្លាក់អត្រាការប្រាក់ទៀតឬក៏ធ្វើឲ្យធនាគាររបស់គេអាចផ្ដល់ប្រាក់កម្ចីទៀតដល់ពលរដ្ឋគេផងដែរតាមរយៈសាច់លុយដែលគេកំពុងតែប្រតិបត្តិការផ្នែកសេដ្ឋកិច្ចឬក៏កំពុងតែរកស៊ីនៅក្នុងទឹកដីខ្មែរខណៈដែលលុយហ្នឹងវាមិនបានចូលទៅដល់ធនាគារខ្មែររឿងហ្នឹងពេលខ្លះនិយាយមកសាមញ្ញអ្នកខ្លះស្ដាប់សឹងតែបញ្យល់តែរឿងហ្នឹងវាធ្វើឲ្យមនុស្សខ្មែរអស់ខាវអស់អាវមនុស្សខ្មែរអស់ខាវអស់អាវដោយអត់ដឹងខ្លួនក៏មានដែរពីព្រោះនេះគឺជាការធ្វើអាណានិគមសេដ្ឋកិច្ចទៅលើប្រព័ន្ធហិរញ្ញវត្ថុអញ្ចឹងដូចគ្នាបណ្ដារដ្ឋទាំងអស់កំពុងតែចាក់ចេញអំពីប្រាក់ដុល្លារហេតុអីក៏ដុល្លារស្លន់ស្លោគ្រាន់តែមនុស្សម្នាក់លែងជប់ប្រើប្រព័ន្ធរដ្ឋរបស់ខ្លួនឬក៏គ្រាន់តែប្រជាជនឬក៏គ្រាន់តែប្រទេសម្នាក់លែងប្រើប្រព័ន្ធរដ្ឋរបស់ខ្លួនគឺវាលែងយកលុយហ្នឹងទៅទុកនៅក្នុងប្រព័ន្ធធនាគាររបស់ខ្លួនដែលធ្វើឲ្យខ្លួនហ្នឹងអាចបោះពុម្ពលុយបានដែលធ្វើឲ្យខ្លួនហ្នឹងអាចប្រើប្រាស់លុយរបស់គេដើម្បីយកទៅធ្វើនេះធ្វើនោះតាម probability ក្នុងការទូទាត់សងដូចជាធនាគារដែលគេរកស៊ីជាមួយយើងគ្រាន់តែយើងយកលុយទៅទុកនៅគេច្រើនហ្នឹងគេឲ្យការប្រាក់របស់យើងហ្នឹងគឺគេខ្ចីលុយយើងហ្នឹងឯងហើយលុយយើងកាន់តែច្រើនលុយយើងទុកប្រចាំថ្ងៃឬក៏លុយទុកតែមួយថ្ងៃឬក៏ទុកតែមួយម៉ោងនៅក្នុងធនាគាររបស់គេហ្នឹងគឺគេបានបង្កើតសាច់ប្រាក់ចំណេញរួចទៅហើយប្រសិនបើបងប្អូនអត់ដែលសិក្សាអំពីគណិតវិទ្យាប្រហែលជានឹងមើលឃើញពិបាកតែបើសិនជាយើងមើលឲ្យឃើញមែនគឺបែបហ្នឹងអញ្ចឹងទូនាទីរបស់ចិននៅក្នុងពេលបច្ចុប្បន្នទៅលើតម្លៃមាសនិងតម្លៃប្រាក់នេះគឺជាការប្រគល់ប្រជែងនៃគោលនយោបាយរូបិយហិរញ្ញវត្ថុថ្មីដែលបណ្ដាប្រទេសផ្សេងៗដែលស្ថិតនៅក្នុងគូកននៃការទូទាត់ពាណិជ្ជកម្មជាមួយចិនរហូតដល់ទៅ120ប្រទេសជាងនេះក៏ខ្លាចទៅជាអ្នកដែលកំពុងតែពិចារចេញអំពីប្រាក់ដុល្លារដែរអញ្ចឹងហើយបានយើងនិយាយថាទូនាទីរបស់ប្រទេសចិនកំពុងតែធ្វើឲ្យមានការប្រែប្រួលនៃប្រព័ន្ធហិរញ្ញវត្ថុពិភពលោកហើយក៏មានការទុតិយអំពីសិទ្ធិនិយមយ៉ាងច្រើនអំពីតម្លៃរបស់មាសផងដែរចិនបច្ចុប្បន្នមិនត្រឹមតែជាអ្នកដែលទិញមាសទេប៉ុន្តែចិនជាអ្នកដែលផលិតមាសហើយលើសពីផលិតមាសនៅក្នុងពេលបច្ចុប្បន្ននេះចិនបានចូលរួមក្នុងការទិញផ្សារហ៊ុននៅក្នុងហ៊ុនរុករករ៉ែមាសរបស់បណ្ដាប្រទេសនៅអាហ្វ្រិកជាក់ស្ដែងហ្គាណាចិនទិញ 10% នៃផ្សារហ៊ុននៃតម្លៃហ៊ុនក្រុមហ៊ុនរុករករ៉ែមាសរបស់ប្រទេសហ្គាណាហើយនៅបណ្ដាប្រទេសផ្សេងទៀតនេះគឺចិនកំពុងតែប្រមូលមាសទុកនៅក្នុងសេដ្ឋកិច្ចរបស់ខ្លួនដោយសារចិនយល់ឃើញថានៅថ្ងៃខាងមុខដុល្លារឬក៏ប្រព័ន្ធហិរញ្ញវត្ថុថ្មីមួយទៀតនឹងកើនឡើងហើយមាសនឹងទៅជាទីបង្អែកនៅកន្លែងដែលធ្វើឲ្យរូបិយប័ណ្ណទាំងអស់នោះរឹងមាំនឹងត្រូវបានគេចាយវាអញ្ចឹងចិនទៅប្រមូលផលចំណេញពីបច្ចុប្បន្ននឹងហើយក្រៅពីទិញមាសផលិតមាសក៏ដើរទៅទិញផ្សារហ៊ុនដល់អ្នកដែលផលិតមាសបន្ថែមទៅទៀតមាសក្នុងថ្ងៃអនាគតដូចជាប្រព័ន្ធធម្មពលឬក៏ជាប្រេងថ្មីរបស់ពិភពលោកប្រេងដែលធ្វើឲ្យសេដ្ឋកិច្ចដើរណាពិភពលោកដើរដោយធម្មពលដើរដោយវិស័យប្រេងដោយឧស្ម័នតែថ្ងៃអនាគតមាសក៏ជាផ្នែកមួយក៏ជាសរសៃឈាមឬក៏ជាប្រេងនៃសេដ្ឋកិច្ចដែលប្រកែកមិនបានដូចគ្នាថ្ងៃនេះខ្ញុំចង់បន្ថែមឲ្យបងប្អូនទៀតតើតើជាមួយនឹងរុស្ស៊ីជាមួយនឹងចិនការប្រជុំគ្នាបន្ទាប់ពីជួបជាមួយនឹងលោក Trump តែប៉ុន្តែដំណងជាចាំពេលថ្ងៃណាទំនេរទៅយើងនឹងជជែកគ្នាពីព្រោះម៉ោងនេះយើងជជែកដល់រហូតដល់10ប្រហែលនាទីហើយតែអ្វីដែលយើងចង់បញ្ជាក់នៅក្នុងពេលបច្ចុប្បន្នមាសនៅក្នុងពេលបច្ចុប្បន្នមិនមែនជារឿងធ្លាក់ដែលបងប្អូនឃើញទេមាសនៅក្នុងពេលបច្ចុប្បន្នការសម្រុកលក់ចេញបានម្ដងរបស់សហរដ្ឋអាមេរិកដែលគេជំនាញជូនពីមុនតម្លៃប្រេងដែលកំពុងតែកើនឡើងនឹងទាញអភិវឌ្ឍន៍ធ្វើឲ្យមានការដួលរលំជាសកលនៅលើការទឹកជាសកលការបង្កើតរូបិយប័ណ្ណថ្មីការបង្កើតប្រព័ន្ធហិរញ្ញវត្ថុថ្មីគឺកើតមានថាដុល្លាររលប់អត់ពីពិភពលោកទេប៉ុន្តែភាពថមថយនៃដុល្លារនឹងបន្តទៅទៀតនឹងធ្លាក់ទៅទៀតហើយវិស័យអចលនទ្រព្យរបស់ពិភពលោកឬក៏ការសាងសង់របស់ពិភពលោកនៅក្នុងរយៈពេល5ឆ្នាំខាងមុខនឹងមានតម្លៃទ្វេគុណមិនមែនដោយសារតែអចលនទ្រព្យថ្លៃនោះទេតែដោយសារតែអតិផរណាបានកើនឡើងអញ្ចឹងការសន្សំមាសជាការប្រកួតប្រជែងជាមួយនឹងតម្រូវការមួយសម្រាប់ប្រទេសខ្មែរតម្រូវការធំគឺទីជម្រកហើយទីជម្រកនោះក៏ជាការប្រកួតប្រជែងនៃអតិផរណាធំមួយទៀតរបស់ពលរដ្ឋខ្មែរដែរបើសិនបើគាត់យល់ដឹងអំពីជំនាញអំពីអចលនទ្រព្យសំមាសបន្តសំមាសនៅក្នុងរយៈពេលវែងទៀតទៅព័ត៌មានដែលកំពុងតែជួបនេះកុំភ្លេចស្វែងរកបន្ថែមហើយជាព័ត៌មានដែលពិតប្រាកដជាព័ត៌មានដែលបងប្អូនអាចទទួលបាន free តាមរយៈស្ដាប់ហើយមានវិភាគឲ្យស្ដាប់ទៅទៀត
យើងមកនិយាយអំពីសង្គ្រាម AI និងទំហំទឹកប្រាក់របស់វាតើវាមហាសាលកម្រិតណាទៅបានជាសហរដ្ឋអាមេរិកនិងប្រទេសចិនដណ្ដើមគ្នាខ្ញុំជឿជាក់ថាប្រសិនបើយើងស្ដាប់ធម្មតាទៅប្រហែលជាមិនមានអីកើតឡើងឬក៏មិនចម្លែកអីសម្រាប់បងប្អូនវាគាត់ជាព័ត៌មានស្ដាប់ធម្មតាប៉ុន្តែប្រសិនបើយើងមើលរូបភាពមួយមែនតើណាហើយខ្ញុំនឹងបញ្យល់បងប្អូនមួយមែនតើបងប្អូននឹងឃើញថាជារូបភាពធំមែនតើទៅវិស័យបច្ចេកវិទ្យាឬក៏ AI យើងនិយាយតែក្រុមហ៊ុន Nvidia មួយតែប៉ុណ្ណោះទេមានទំហំទីផ្សាររបស់វាប្រហែលជា15 trillion ហើយជាទំហំសេដ្ឋកិច្ចមហាសាលបើប្រៀបធៀបជាមួយនឹង GDP ប្រទេសផ្សេងណាហើយបើយើងប្រៀបធៀបតែទៅជាមួយនឹងទីផ្សាររបស់ប្រទេស chip ទាំងមូល Big Tech ទាំងមូលតែម្ដងវាមានទម្ងន់ប្រហែលជា30ទៅ 40% នៃតម្លៃទីផ្សារហ៊ុនរបស់សហរដ្ឋអាមេរិក S&P 500ប្រសិនបើវិស័យនឹងដួលមានន័យថាទីផ្សារទាំងមូលរបស់សហរដ្ឋអាមេរិកទីផ្សារហ៊ុនទាំងមូលរបស់សហរដ្ឋអាមេរិកនិងពិភពលោកមានការរង្គោះរង្គើជាពិសេសសហរដ្ឋអាមេរិកធ្ងន់ធ្ងរជាងគេហ្មងហេតុអីពីព្រោះមនុស្សឬក៏ពលរដ្ឋឬក៏មនុស្សអាមេរិកហ្នឹងយកលុយទៅដាក់នៅក្នុងផ្សារហ៊ុនដូចមនុស្សនៅចិនយកលុយទៅដាក់នៅក្នុងវិស័យចលនាទ្រព្យដូចមនុស្សនៅខ្មែរយកលុយទៅដាក់នៅក្នុងវិស័យចលនាទ្រព្យដូចគ្នាដែរនិយាយឲ្យចំ semiconductor ឬក៏ប្រទេស chip ហ្នឹងវាគឺជាប្រេងកាតថ្មីដែលស្រូបទាញយកលុយពីមនុស្សជុំវិញពិភពលោកអ្នកណាក៏ត្រូវប្រើប្រាស់វាដែរនៅពេលដែលពិភពលោកកាន់តែជឿនលឿនទៅដូចជាសេវាទូរស័ព្ទកាលពីមុនមនុស្សតាក់ទងតាមទូរស័ព្ទណាអញ្ចឹងមនុស្សចាយលុយរហូតអ្នកណាក៏ចាយលុយដែរមនុស្សត្រូវការប្រើវាអញ្ចឹង AI ឬក៏ប្រទេស chip ក៏ដូចគ្នាដែរមុនទៅដល់រូបភាពទាំងអស់ឬក៏ឲ្យបងប្អូនងាយយល់ខ្ញុំចង់ឲ្យបងប្អូនមើលរូបភាពមួយសិនបងប្អូនមើលរូបភាពទាំងអស់ហ្នឹងចាំពីតួលេខអត់ចាំតួលេខនេះព្រោះអាតួលេខរបស់វាឬក៏ trillion របស់វាគឺជាចំនួនលុយរបស់ប្រទេសហ្នឹងនៅក្នុងស្រុកខ្មែរយើងមិនដល់ trillion ទេយើង billion បើស្នា billion នឹងវាធ្លាក់ទៅវាស្ថិតនៅក្នុងកម្រិតធ្ងន់ធ្ងរដូចនៅយើងនិយាយអំពីតែ GDP នៅតំបន់អឺរ៉ុបចុះដូចជាអាល្លឺម៉ង់ 5.05 trillion ចក្រភពអង់គ្លេស4 trillion បារាំង 3.37 trillion រុស្ស៊ីគឺ 2.59 trillion រុស្ស៊ី 2.59 trillion អញ្ចឹងចាំអាសេដ្ឋកិច្ចធំៗដែលយើងនិយាយថាអូធំប្រទេសនឹងមហាអំណាចអ៊ីតាលីហ្នឹង GDP គឺ 2.55 trillion អេស្ប៉ាញគឺ 1.99 trillion យើងយកតែប៉ុណ្្នឹងចុះហើយឥឡូវយើងទៅមើលរូបភាពមួយទៀតរូបភាពមួយនេះគឺតេតិនជាមួយនឹងទីផ្សារ market cap តេតិនជាមួយនឹងតម្លៃទីផ្សាររបស់ក្រុមហ៊ុនប្រទេស chip AI មានទងជាតិហ្នឹងគឺតាំងនៅប្រទេសមួយប្រទេសដែលយើងឃើញសម្បូរជាងគេគឺសហរដ្ឋអាមេរិកតែអញ្ចឹងក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកគ្រាន់តែ Nvidia មួយគឺ 5.4 trillion 5.4 trillion មានន័យថាម៉េចមានន័យថាធំជាងសេដ្ឋកិច្ចអាល្លឺម៉ង់ធំជាងសេដ្ឋកិច្ចបារាំងធំជាងសេដ្ឋកិច្ចចក្រភពអង់គ្លេសធំជាងសេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីហើយបងប្អូនអាចមើលមួយទៀតគឺ TSMC របស់តៃវ៉ាន់គឺមានទំហំសេដ្ឋកិច្ចមានទំហំ market cap របស់វាគឺ 2.1 trillion លែងឆ្ងល់ណាហេតុអីក៏ចិនទុកតៃវ៉ាន់សំខាន់មិនត្រឹមតែជាភូមិសាស្ត្រនយោបាយទេមិនមែនត្រឹមតែជាចិនតែមួយទេប៉ុន្តែជាកំណត់ដែលមហាសាលដែលលាក់ទុកនៅក្នុងតៃវ៉ាន់ 2.1 trillion ច្រើនមែនទែនច្រើនជាងក្រុមហ៊ុន Broadcom របស់សហរដ្ឋអាមេរិកច្រើនជាងក្រុមហ៊ុន Samsung របស់កូរ៉េខាងត្បូងច្រើនជាងក្រុមហ៊ុន Intel របស់សហរដ្ឋអាមេរិកឬក្រុមហ៊ុន Micron ឬមួយចំនួនទៀតហើយក៏ច្រើនជាងក្រុមហ៊ុនរបស់ Holland ផងដែរអញ្ចឹងមានន័យថាប្រទេស chip នេះគឺវាធំធេងមែនតើនៅពេលដែលយើងឃើញលុយអញ្ចឹងយើងអាចដឹងពីព្រោះមនុស្សយើងចូលចិត្ត start ជាមួយនឹងទូលេខបើសិនតែយើងនិយាយថាផ្ទះនឹងស្អាតប្រហែលជាមិនសូវមានអ្នកចង់ដឹងប៉ុន្តែបើនិយាយថាផ្ទះនឹងតម្លៃប្រមាណលានប្រកាសជាសួរតែនឹងមានអីខ្លះបែបហ្នឹងអញ្ចឹងនេះងាយស្រួលក្នុងការទាញយល់ហើយឧទាហរណ៍ទៀតណាបើនិយាយថាកូនក្រមុំនឹងស្អាតមិនសូវមានអ្នកចាប់អារម្មណ៍ណានេះជីវភាពរបស់គេសំរុំអញ្ចឹងមិនសូវមានអ្នកចាប់អារម្មណ៍ទេម៉ែគេអោបរំកូនល្អក៏មិនសូវអារម្មណ៍តែបើនិយាយថាកូនក្រមុំនឹងថ្លៃបដាការលេងចូល20,000ណាអ្នកស្ដាប់ប្រកាសជាងាកមកស្ដាប់ឲ្យសួរដេញដោលពីជីវភាពការស្នាក់នៅមុខមាត់ឪពុកម្ដាយការប្រកបការងារដូចគ្នាដែរអញ្ចឹងរឿងខ្លះត្រូវទាញយកសេដ្ឋកិច្ចមកនិយាយអញ្ចឹងហេតុអីក៏ចិនហើយនឹងអាមេរិកដដើមគ្នាដល់ពេលឃើញទឹកលុយអញ្ចឹងលែងជាចម្ងល់ហើយទី1មកវាធំវាថ្លៃវាមហាសាលទី2វាមានប្រយោជន៍ច្រើនក្រៅពីវិស័យបច្ចេកវិទ្យាវាតទៅជាមួយនឹងការផលិតអាវុធទំនើបយន្តហោះបាំងសូម្បីឡានរាល់ថ្ងៃក៏ប្រទេស chip ឡានទំនើបណាអភិវឌ្ឍកម្មវិធីឡានយកមកប្រគួតប្រជែងគ្នាទាំងអស់អញ្ចឹងវាគឺជាអាវុធយុទ្ធសាស្ត្របើគ្មានប្រទេស chip កម្រិតខ្ពស់ទេគ្មានការអភិវឌ្ឍនៅយន្តហោះទំនើបគ្មានការអភិវឌ្ឍនៅអាវុធទំនើបសម្រាប់បាញ់គ្នាប្រព័ន្ធការពារទំនើបសម្រាប់ការពារ
ก็มีการประกวดเพลงแต่อาจจะรู้จุดมวยนึงไปใส่ไปใจกะไปเชียสมัยแต่รถยนต์อันนั้นคือนั่นที่ปีคือ AI นั่งไอเนี่ยนะของประเทศชิปเนี่ยนั่งของ AI เนี่ยนั่งกำหนดสิทธิ์วิสนาเศรษฐกิจนั่งนโยบายในโครงการทางผมของเนี่ยนะเผื่อไปไอ้ดังโดย Microsoft โดยยังเผื่อ Microsoft เนี่ยนะเผื่อคอมพิวเตอร์ Microsoft นะตั้งแต่ในโปรโมทต่างๆเนี่ยนะเผื่อ Facebook ละตั้งแต่ในก็มีต่างๆcái biên tần này tây không mặc kệ được không? Chắc hai ban chỉ bần đà bờ tây xinh xong bây tần tí miền ai WeChat na châu được không bờ tên tí thế hay TikTok có miền được không bờ tên tí thế cái bà ram khai chân si sẽ được cách rồi bọc kì nơi không này tiêu xa sẽ được cách nơi không này tiêu xa bởi vì cám cứ dèm pi phép đại lực vì kế bán hay vậy pi phép đại qua về bản lực vì kế bán website AI bị chạy cả chia rồi bọc luôn ánh cả đặt bình châuแต่ตอนอยู่บนนั้นการซับไซด์เป็นกิจกรรมปีประเทศครุ่นการเฟิร์เป็นกิจกรรมแต่มันสมาร์ทฟิตต้องเป็นการหลังหายการประโมทในแต่พวกบ้านปีโปรรอดมูที่อะไรก็พวกมาเปิดแผลทั้งข้อตีก็เตียงไปจ่อยบ้านนะการตัวบ้านเนื้อพาวไปจ่อยแต่ตอนอยู่บนการปรับปอนเวลเลยสมัยแต่ Facebook บูหรือก็ TikTok บูหรือก็Facebook บุ้งก็ชี้จำหน่ายมวยกกรงแห่งไรมาเท่าระบบเกย์ปองได้จังนี่ให้คือจีการกำหนดวิสนาให้คือจีการได้เนี่ยก็ปงได้จองบ้านจันจองบ้านไต้หวันปีพบโลกเชียงกายสเปร้อยปงไปไต้หวันสมัยการผลิตประเทศชิปกับประปูบาจันของไต้หวันมันจันกระดับดังห้ามเศรษฐกิจอเมริกให้ได้กับกระดับเศรษฐกิจอเมริกเมื่อแต่NVIDIAมวยแพมทรีเรียนเชียงอาจจะดูหลุมกระเด้งมันเคยเห็นไอ้เซ่เจนะจังเรื่องใดยืนกระท้าจันแปลงสหรัฐอเมริกแปลงไต้หวันเนื่องไปแต่ยังศึกษาปีเศรษฐกิจอยู่ใบจะแอบจะอ่อนนั่นนะการไม่เคยบอกยังการตายตะลุมตะเลื่อยการตายตะลุมตะเลื่อยซึ่งสังคมทาวิตาโอมวยนี่มีหน้าถาไปยาวสมัยบองโป้นะเนื่องไปคลาสมัยเนี่ยได้ก็เบอร์ปอมเป็นอยู่ใบอัดเยอะเงี้ยมาเบอร์ปอมเป็นเศรษฐกิจปีโป้มันได้ไหวขึ้นนำใบลุยดิมันได้จัดเนี่ยจัดคางขึ้นกัดกองขึ้นมวยอย่างนั้นก็นำใบพาวไปยาวได้ใส่ก็จะพาวไปยาวจะเศรษฐกิจเนี่ยลุด้วยขึ้นช่วยขึ้นทัวร์ตีซาเธอโปรโมทขึ้นหรือก็ทัวร์นี่ทัวร์นู่หรือก็จุบังขึ้นก็นำใบเศรษฐกิจเลยแบบผู้กอดได้กรุ๊ปยางเลยโลกนั่นคือถัดเลยเศรษฐกิจมันนึกเพิ่มนายนำใบกระดาษเลยให้มันนึกเพิ่มเลยนำใบกระดาษนายมีแต่เป็นตั้งแต่จันตอนมีนายจันเถอการเปิดแปลเลยนำใบกระดาษนายสหรัฐได้มีนายสหรัฐได้เถอการเปิดนายนำใบกระดาษเลยปีนี้นั่งปัจจุบันช่างนี้หรือก็ยังหลุมเปิงเท้าสหรัฐเอารอมไปดูหลุมมีเรื่องไอ้เถิดดูหลุมแต่คือมีแต่สังเกตมันการลานการดูหลุมดอยเตะมันอาจมีในประการดูหลุมดอยเชี่ยมคือวิเมียนผู้ที่เขาจะสไลด์ในนึกถึงวิบัติเศรษฐกิจแต่ยังกับผมเคยนึกถึงเป็นปัจจุบันนั่นก่อนแต่มีวิบัติเศรษฐกิจเพลียไม่เคยเสรีพลัดโดเมดังนอมเวเนซุเอลาพลัดโดเมดังนอมรังประตูสังเกตใต้วิจิเรื่องใจด้านนั่นก็เชื่อเรื่องนี้วิคือเชื่อเรื่องเศรษฐกิจในการกระดับภูมิศาสตร์อยู่ไม้ดังใบวิจิในสังเกตทุ่มในโครงการนั้นก็ให้เตียงไปย่อยเศรษฐกิจแต่ดาวประเทศเกมันไม่แม่นจีเรื่องใจดันนุเตสำหรับยังประเทศตัวยังก่อนมาดำเบอร์ที่ยังเอามีนตัวนาทีที่ก็เอามีนสักดานในปูนาเอาไปครั้งคือจีนประเทศแห่งนี้รงกรุโดยจำนวนสังคมโลกเลือกตีปีในน่าจำหลวงวงโมรูปีบ้านอะไรก็เพิ่มดองตีได้ในหมกตัวบรังก็จับปรดขมายแต่เปิดแต่เห็นแต่ช่วยชาวบ้านบรังเด็กให้มีปรดขมายครั้งมือที่ก็สมัครจัดได้สายได้ซาแต่นำไปkích bùn nó phụ dân thử mong bùn luôn nữa chừng này khác cái từ từ hiện là bây giờ cứ này những ban sầm rạp vốn thì phụ sa bọc luôn từ tôi ban phao bây giờ mười pi bay chẳng tới chẳng làประเทศตัวคือเงี้ยรงกรูจังการได้เคยปวดทมฉลุกนี้ก็สบายผลิตตัวในกรุงสมัยต่ำเริ่มในปีแต่มีปัญหาสังเกตมันยังเคยขอปีมณฑลที่คือเก็บเผื่อ proxy warm คือยกได้ในแต่ยกมาบังเผางั้นนะจะรันยิงยกได้ในเราบอกรุ่นยกมาบังเผานำไปกาเฟียปวดเกะนำไปกาเฟียเศรษฐกิจบักเกะจังนี่คือเรื่องไหนที่มาจะมีจุดบอมบ้านในไงตีมาเผยข่าวสุดที่ชนะปีปอมมาเผยผมไม่สมกุลส่งจุดเดียว